្នុងពុទ្ធសាសនាវិធបារមីសំដៅទៅលើគុណធម៌ដែលជាគ្រឿងលាងជម្រះនៅបាបអកុសលឧបមាដូចជាទានជម្រះចិត្តកំណាញ់សិលជម្រះពៀវរៈនៃគមៈបារមីជម្រះការជាប់ជំពាក់បញ្ញាជម្រះភាពល្ងងខ្លៅវិរិយៈជំនះភាពខ្ជិលច្រអូសខន្តីជំនះចិត្តខឹងក្រោធសច្ចៈជំនះភាពវិជ្ជាវេទៅអធិដ្ឋានជំនះការបោះបង់អធិដ្ឋាននៅក្នុងធម៌សំដៅទៅលើបើតាំងចិត្តថាធ្វើអីហើយធ្វើឲ្យបានសម្រេចមេត្តាធ្វើចិត្តឲ្យតិចស្រឡាញ់សពសត្វទាំងអស់ឧបេក្ខាមានចិត្តជាកណ្ដាលទាំង10ហ្នឹងលោកហៅថាទស្សបារមីឬក៏យើងហៅមួយទៀតថាពុទ្ធការកធម៌ធម៌ឲ្យបានត្រាស់ដឹងជាពុទ្ធមានន័យថាព្រះពោធិសត្វនឹងសន្សំធាតល្អល្អល្អនឹងទីរហូតដល់ប្រតិយរបស់ព្រះអង្គនឹងជ្រះឆ្លាស់ពីអកុសលភាពសៅមងទាំងអស់នឹងបានត្រាស់ដឹងអញ្ចឹងពុទ្ធជាមនុស្សខ្លាំងពូកែដោយសារព្រះអង្គបានបំពេញបារមីទាំងអស់នឹងបំពេញបារមីក្នុងប្រតិយរបស់ព្រះអង្គច្រើនរហូតដល់លុបបំបត្តិនៅភាពមួម៉ៅសៅមងអកុសលលោភៈទោសៈមោហៈខឹងចណែនស្អប់គុំគួនអីអីទាំងអស់ហ្នឹងអស់រលីងទៅអញ្ចឹងបើគិតពីពាក្យថាបារមីក្នុងពុទ្ធសាសនាហ្នឹងអាចខុសប្លែកពីពាក្យថាបារមីដែលយើងធ្លាប់ដឹងនៅក្នុងបេនីខ្មែរយើងហៅថាបារមីអ្នកនេះប្រកែបារមីអ្នកនោះប្រកែបារមីវត្តនេះប្រកែបារមីវត្តនោះប្រកែអញ្ចឹងណាបើគិតពីពុទ្ធព្រះអង្គបរិនិព្វានទៅហើយរលត់អស់រលីងហើយមិនមានសេះសល់ខណ្ឌនេះខណ្ឌនោះនៅនិយាយនៅស្ដីនៅជួបអាស្រ័យឬក៏ថាអ្នកនេះមកសុំអីអ្នកនោះមកសុំអីព្រះអង្គដឹងព្រះអង្គឮអត់ទេបើមានមានជាអមនុស្សជាទេវតាដែលថែរក្សានៅកន្លែងហ្នឹងគេអាចដឹងគេអាចឮបានប៉ុន្តែថាតើយើងមានបុណ្យមានកុសលនឹងឲ្យគេជួយដែរទើបអាចគេជួយបានយើងមិនអាចទៅសុំគេហ្វ្រីបានទេអញ្ចឹងបើយើងចង់ខ្លាយជាមនុស្សមានបារមីខ្លាំងពូកែត្រូវព្យាយាមសន្សំនៅបារមីទាំង10មាញ់មិញហ្នឹងបើមិនបានដូចព្រះក៏បានខ្លះដែរចេះធ្វើទៀនទៅចេះរក្សាសិលកាយវិជានឹងល្អធម៌ទៅមិនប៉ះពាល់ធ្វើឲ្យអ្នកដតីក្តៅក្រហាយទៅមិនជាប់ជំពាក់មិនប្រមូលអោបកសោបហួងហែងខ្លាំងពេកទៅដូចថាចិត្តរៀងទលាយអញ្ចឹងណាហើយរៀនសូត្រមានការតស៊ូព្យាយាមមានខន្តីមានអំណត់មានការតាំងចិត្តមានមេត្តាមានចិត្តជាឧបេក្ខាហ្នឹងឲ្យវាច្រើនទៅក្នុងចិត្តទៅកន្លែងហ្នឹងយើងហៅថាមនុស្សនឹងមនុស្សមានបារមីទៅណាមកណាគេស្រឡាញ់គេចូលចិត្តគេរាប់អានដោយអំណាចនៃគុណធម៌អំពើល្អដែលបុគ្គលនឹងបានសាងបុគ្គលនឹងក៏ជាបុគ្គលមានស្មារតីមានបារមីហើយបើទេវតាក៏តាមថែរក្សាបុគ្គលនឹងដែរទៅណាមកណាមនុស្សក្តីទេវតាក្តីគេស្រឡាញ់តែមនុស្សល្អអ្នកមានគុណធម៌បើមនុស្សមិនល្អខ្វះគុណធម៌ទោះជាបន់ទាំងយប់ទាំងថ្ងៃ
មិនដេកមិនពួនក៏គេជួយមិនបានដែរព្រោះវាអត់មានអីត្រូវឲ្យគេជួយបានណាខ្មែរយើងជឿចិត្តនិយាយថាចង់ឲ្យទេវតាជួយតើលើជួយខ្លួនឯងសិនក្នុងន័យនេះគឺថាត្រូវបំពេញបុណ្យកុសលអំពើល្អនឹងឲ្យបានច្រើនហើយក្នុងធម៌ថាបើយើងជាមនុស្សល្អទេវតាមិនជួយទេវតានឹងមានទោសទៀតឧទាហរណ៍ថាមានទុក្ខទោសភ័យគ្រោះថ្នាក់ឯងហើយអត់មកជួយមនុស្សល្អហ្នឹងទេវតាហ្នឹងមានទោសគេដាក់ទោសទណ្ឌទៀតអញ្ចឹងតើលើយើងធ្វើអំពើល្អឲ្យច្រើនបុណ្យកុសលឲ្យច្រើនមានមេត្តាផ្សាយមេត្តាដល់សពសពផ្សាយមេត្តាដល់ទេវតានៅគ្រប់ទីកន្លែងទាំងអស់ទីវត្តអារាមនៅផ្ទះសំបែងអីយើងផ្សាយមេត្តាឲ្យគេបានសុខទៅយើងក៏ទទួលសេចក្តីស្រឡាញ់ហ្នឹងត្រឡប់មកវិញដែរអញ្ចឹងបារមីខ្លាំងពូកែគឺការសន្សំអំពើល្អគុណធម៌នៅក្នុងចិត្តរបស់យើងនៅពេលណាដែលយើងមានគុណធម៌សេចក្តីល្អនឹងច្រើនយើងមានបារមីឲ្យគេស្រឡាញ់គេចូលចិត្តគេរាប់អានទាំងមនុស្សទាំងទេវតាអនុមោទនា